ត្រីស្របតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាស្នាប្រតិជនហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទៅលើកូននយោបាយបណ្ដុំបណ្ដាជំនាញវិជ្ជាជីវៈដល់យុវជនក្រីក្រនិងងាយរងគ្រោះចំនួន 1.5 សែននាក់បច្ចុប្បន្ននេះអន្តរក្រសួងនឹងដៃគូសហការនានាកំពុងតែពន្លឿននិងរៀបចំនៅក្នុងការនេះឲ្យបានល្អប្រសើរដើម្បីត្រៀមដាក់ឲ្យអនុវត្តនីតិខែសីហាឆ្នាំ 2023ខាងមុខនេះ សាសនាសាស្ត្រថ្នាក់ទី12នៃវិទ្យាល័យជាស៊ីមសាមគ្គីបានបង្ហាញនៅក្តីរីករាយដែលរដ្ឋាភិបាលបានផ្តល់នូវគោលនយោបាយនេះដល់យុវជនពួកគេបានលើកឡើងថាប្រសិនបើអាចទទួលបាននូវឱកាសដ៏ល្អនេះពួកគេនឹងខិតខំរៀនសូត្រដើម្បីទទួលបាននូវជំនាញចំណេះដឹងទាំងនេះទៅបម្រើការងារជូនដល់សង្គមជាតិវិញ រដ្ឋាភិបាលគាត់យកចិត្តទុកដាក់ក៏ដូចជាឧបត្ថម្ភនៅប្រាក់ដើម្បីឲ្យសិស្សនិស្សិតឬក៏សិស្សដែលគាត់មានជីវភាពក្រីក្រគាត់បានសិក្សារៀនសូត្រហើយគាត់បានទទួលអាហារូបករណ៍ដែលអស់ប្រាក់នៅក្នុងការរៀនវាជាអ្វីមួយដែលយុវជនគ្រប់គ្នាចង់បានណាសាកលវិទ្យាល័យជាមធ្យមអាចមានតម្លៃចាប់ពី600$រហូតដល់ទៅ1000$រហូតដល់ទៅ3000$ឯងក៏មានដែរបងក្នុងមួយឆ្នាំ ខ្ញុំសូមអរគុណដល់រដ្ឋាភិបាលក៏ដូចជាអរគុណដល់សន្តិភាពដែលលោកខិតខំយកចិត្តទុកដាក់ក្នុងការគ្រប់គ្រងក៏ដូចជាផ្ដល់លទ្ធភាពឲ្យសិស្សដែលគាត់មានជីវភាពទីទ័រក៏ដូចជាជីវភាពក្រីក្រដើម្បីមានសមត្ថភាពក្នុងការទៅសិក្សានៅថ្នាក់សាកលវិទ្យាល័យក៏ដូចជាសិក្សាយកជំនាញនៅពេលដែលគាត់បញ្ចប់ថ្នាក់ទី12ហើយចំពោះរូបនាងខ្ញុំផ្ទាល់ខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយចិត្តដែលរដ្ឋាភិបាលគាត់បានយកចិត្
ហើយព្យាយាមគិតថាខ្លួនឯងមានសមត្ថភាពហើយទោះបីជាយើងមានជីវភាពទីទ័លក៏ដោយប៉ុន្តែរាជរដ្ឋាភិបាលនៅឈរក្បែរយើងជានិច្ចគឺគាត់នៅឈរក្បែរយើងដើម្បីផ្ដល់ឱកាសក៏ដូចជាផ្ដល់ថវិកាដើម្បីឲ្យយើងមានលទ្ធភាពក្នុងការទៅបន្តថ្នាក់សិក្សានៅថ្នាក់សាកលវិទ្យាល័យបើសពថ្ងៃជីវភាពគ្រួសារខ្ញុំក៏វាមិនសូវទៀតស៊ូទៀតប្រហែលដែរស្អាតតែសមាជិកគ្រួសារច្រើនត្រូវការចំណាយក៏ច្រើនដែរបងអញ្ចឹងបើសិនជាលក្ខណៈថាបើសិនជាអាចមានឱកាសទទួលបានអាហារូបករណ៍សិក្សាដោយឥតគិតថ្លៃអានោះខ្ញុំវាសប្បាយចិត្តចំពោះខ្ញុំផ្ទាល់បើសិនជាខ្ញុំមានអាចទទួលបានឱកាសទទួលបានអាហារូបករណ៍នឹងខ្ញុំលក្ខណៈថានឹងផ្ដាច់ចិត្តខ្លួនឯងនឹងគិតខំសិក្សាទៅមិនឲ្យអាហារូបករណ៍ដែលរដ្ឋាភិបាលផ្ដល់ឲ្យនឹងមានអត្តន័យចំពោះខ្លួនខ្ញុំផ្ទាល់ហើយខ្ញុំលក្ខណៈគោលនយោបាយមួយនេះខ្ញុំគិតទៅវាពិតជាល្អសម្រាប់យុវជនមួយចំនួនដែលគាត់មានលក្ខណៈថាគាត់មានជីវភាពខ្វះខាតអញ្ចឹងបើសិនជាពួកគាត់អាចមានលទ្ធភាពទទួលបានអាហារូបករណ៍នឹងបានកាន់តែច្រើនទៀតខ្ញុំគិតថាពួកគាត់នឹងមានគោលគំនិតថានឹងបដិញ្ញាចិត្តក្នុងការខិតខំសិក្សាបន្តពីគ្រូបាទសូមបញ្ជាក់ថាគោលនយោបាយបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈដល់យុវជនក្រីក្រនិងងាយរងគ្រោះចំនួន 1.5 លាននាក់នេះជាការចង្អុលបង្ហាញរបស់រាជរដ្ឋាភិបាលជាការចង្អុលបង្ហាញរបស់សម្ដេចអគ្គមហាសេនាបតីហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាគោលនយោបាយនេះរាជរដ្ឋាភិបាលនឹងទទួលខុសត្រូវទៅលើការចំណាយទាំងអស់ជូនជាថ្លៃសិក្សានិងប្រាក់ឧបត្ថម្ភប្រចាំខែសម្រាប់ការផ្ដល់នូវការបណ្ដុះបណ្ដាលវិជ្ជាជីវៈដល់យុវជនក្រីក្រនិងងាយរងគ្រោះដើម្បីឆ្លើយតបទៅនឹងតម្រូវការទីផ្សារការងារព្រមទាំងជួយលើកកម្ពស់ជីវភាពរបស់យុវជនទាំងនោះឲ្យកាន់តែល្អប្រសើរជាងមុន។